សួស្តីអ្នកនរទាំងគ្នាបាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរទាំងគ្នាអំពីខ្មុំពីរប្រភេទដែលខ្ញុំបានរៀបរយអំពីមេរៀនទី1អញ្ចឹងសម្រាប់អ្នកដែលទប់នឹងបានចាប់ផ្ដើមមើលវីដេអូនេះបងប្អូនអាចនឹងទៅមើលវីដេអូពីខាងដើមមកវិញបាទជាមេរៀនទី1ដែលខ្ញុំនិយាយអំពីខ្មុំទាំង4ប្រភេទនៅក្នុងស្រុកខ្មែរហើយមានខ្មុំចុងក្រោយមួយប្រភេទដែលគេនាំចូលពីអឺរ៉ុបហើយនឹងមួយប្រភេទទៀត តែនៅក្នុងស្រុកអញ្ចឹងមានឃុំពីរប្រភេទដែលអាចធ្វើការចិញ្ចឹមវាហើយយកទឹកមកគត់គងទីផ្សាបានអញ្ចឹងសម្រាប់ឃុំពីរប្រភេទដែលនៅខាងដើមគឺជាប្រភេទឃុំដែលច្រឡាត់បាទវាមិនងាយស្រួលក្នុងការចិញ្ចឹមទេយើងអាចចិញ្ចឹមវាបានតែឃុំពីរប្រភេទទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញឃុំពីរប្រភេទហ្នឹងថាតើជាមួយណាចំណាយច្រើនជាងមួយណាពូជធุนនឹងជំងឺច្រើនជាងហើយងាយស្រួលចិញ្ចឹមជាងអញ្ចឹងជួបគ្នានៅក្នុងវីដេអូនេះឯង នេះក៏គ្នារវាងប្រភេទខ្សាត់ខ្មុំទាំងពីរត្រូវបានសង្ខេបនៅក្នុងតារាងខាងក្រោមពពុអ एपिस សេរណាឬក៏ភាសាខ្មែរគេហៅថាពួកព្រួតចំណាយខ្មុំអឺរ៉ុបគេហៅជាភាសាបច្ចេកទេសគេស្គាល់ថាជា एपिस មលីវេរាខ្មុំគឺជាពូជដែលមាននៅក្នុងតំបន់អាស៊ីឬក៏គេហៅថាខ្មុំអាស៊ីចំណាយពួកខ្មុំអឺរ៉ុបនេះគឺវាមានប្រភពនៅក្នុងប្រទេសអាហ្វ្រិក ហើយនាំទៅអឺរ៉ុបគេអាចទុកសម្បុកឬក៏គេអាចចិញ្ចឹមវាបាននៅក្នុងតំបន់ទីធោះខ្ពស់ឬក៏តំបន់ដាច់ស្រយាចំណាយឯខ្មុំ Melifera នេះបើគេចិញ្ចឹមវានៅក្នុងតំបន់ទំនាបច្រើនជោគជ័យជាងអញ្ចឹងមិនន័យថានៅក្នុងតំបន់ភ្នំមិនល្អទេសម្បុកដែលមានសុខភាពល្អគឺមានខ្មុំពី25,000ក្បាលដល់30,000ក្បាលពី Semlifera ខ្មុំអឺរ៉ុបគឺសម្បុក ដែលមានសុខភាពល្អគឺមានគំមប្រហែល2 60000ទៅ70000ក្បាលវាអាចហោះហើរបានឆ្ងាយចម្ងាយ2គីឡូម៉ែត្រពីសំបុកពេលណាដែលវាចេញទៅរកចំណីម្ដងម្ដងហើយចំណាយ Apis mellifera គឺវាហោះហើរបានចម្ងាយដល់ទៅ5គីឡូម៉ែត្រពីសំបុកក្នុងការធ្វើដំណើរចេញរកចំណីម្ដងម្ដងវាឆាប់បំាយវងហើយងាយរត់ចោលសំបុកចូលជិតឆក់ផ្លន់ ចំណែកពួក Pisum Libera នេះគឺកម្រនឹងប umbai វងมันងាយរត់มันងាយឆក់ប្លន់គ្នាទៅវិញទៅមកពួចពងរត់ព្រួតនេះគឺវាធន់ទ្រាំទៅនឹងចៃនិងជំងឺកូនងក់ក្នុងសម្បុកចំណែកឯពួកគុំអឺរ៉ុបវាងាយនឹងកាត់ជំងឺចៃងាយនឹងកាត់នៅជំងឺកូនងក់ក្នុងសម្បុកដូច្នេះវាត្រូវការការគ្រប់គ្រងពិសេសតម្រូវទៅនឹងបច្ចេកទេសនិងចំណេះដឹងឲ្យតែងចំណីផងដែរការផលិតរបស់គុំគឺសម្រាប់ពួកព្រួត គ bo ឺប like ានរហូតដល់20គីឡូក្រាមក្នុងមួយសបុកនៅក្នុងមួយឆ្នាំគេអាចធ្វើបានច្រើនច្រាននេះទៀតនៅក្នុងប្រទេសចិនហើយការផលិតទឹករបស់ពួកខ្មុំអរ៉ុបឬអាភីមលីហ្វារានេះគឺគេផលិតទឹកខ្មុំបានរហូតដល់100គីឡូក្រាមនៅក្នុងសបុកក្នុងមួយឆ្នាំនៅឯតំបន់ហិម៉ាឡៃពូជពពូខ្មុំប្រួតនេះគឺគេអាចចាប់វាពេញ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  ហើយវាមិនចំបាច់ទៅការសុំក៏បានពូជពួរខ្មុំรอบនេះគឺតែខត្រូវតែទិញពូជពីស្រុកគេមកឬក៏ទិញពីអ្នកបង្កាត់ពូជហើយត្រូវតែគ្រប់គ្រងវាឲ្យមានសម្បុកមានទូហើយមិនបណ្ដឹងគេគឺត្រូវការជំនាញច្បាស់លាស់ផងដែរនៃការចិញ្ចឹមពពក់ពូជអស់នេះវាអាចរសនៅក្រោមលក្ខណ្ឌដែលអកាសធាតុលំបាកឬជាក្តៅត្រជាក់ខ្លាំងនៅរដូវរងា កាសធាតុប្រែព្រួលឬកោរដ័យរំភ្លៀងហើយវាអាចនៅតែបន្តហោះហើរក្នុងពពកអាប់មួសម្រាប់ការចិញ្ចឹមវមលក្ខណៈគ្រួសារគឺស័កសំចម្ពោះពួយនេះចម្ពោះខ្មុំប្រភេទពួកអរ៉ុបនេះគឺត្រូវតែបំលាស់ទីត្រូវការនុមន់ដែលមានអាកាសធាតុលំមមិនក្តៅពេកមិនត្រជាក់ពេកឧបករណ៍គឺត្រូវតែមានលក្ខណៈជាស្តង់ដានិងកន្លែងដែលមានចំណីអាហារច្រើនជាភ្នាក់ងាររួយលំអង ពពោតប្រូតនេះគឺដោយប្រសិទ្ធភាពចំពោះមានតែងែនទូរិលសៅម៉ៅតំបន់វៀតនៀបនិងតំបន់ជួភ្នុំដែលមានកំពស់ទៀតគឺមានការផ្ទេរលម្អងមានប្រសិទ្ធភាពសម្រាប់ពពោតខ្មុំអឺរ៉ុបវិរញ្ញេសរួលធ្វើការបម្លាស់ទីពីកន្លែងមួយទៅកន្លែងមួយដោយសារគេអាចដាក់ទូវាវាមានលក្ខណៈសម្ប្រោបសម្រាប់ការផ្ទេរលម្អងទៅលើដំណាំនៅលើតំបន់ភ្នំ ហើយក៏អាចធ្វើការក្រោមលក្ខណ្ឌទេជាក់នឹង மே ជអូអាប់ផងដែរມັນធានានឹងការទេលម្អងចំពោះដំណាំទេបើសិនជាមានកម្លាំងខ្ពស់គ្មានការដាក់ដើមទុនលុយតាតែការទិញយកជាលើកដំបូងរាល់សម្ភារៈគឺអាចប្រមូលបានតាមរយៈមូលដ្ឋានឬក៏នៅទីកន្លែងដែលជុំវិញផ្ទះការចាប់អាជីវកម្មចិញ្ចឹមឃុំប្រភេទពួកអឺរ៉ុបនេះគឺមានតម្រូវទីផ្សារថ្លៃ និងងៃរងគ្រោះនឹងហានិភ័យជាពិសេសនៅក្នុងតំបន់ភ្នំនៅតំបន់ភ្នំគឺមានលក្ខណៈខ្វះខាតបើមិនជាពុំមានអវ័យដែលសំລັບដឹកចូលដល់ទីកណ្តាលទេគឺលំបាកហើយចំណែកការបំភរម្ដាលតេតតនតនឹងការចិញ្ចឹមគឺមានលក្ខណៈរៀងថ្លៃបន្តិចហើយបពួកខ្មុំប្រួតគឺត្រូវការពេលវេលាតិចតួសម្រាប់ការថែទាំចំណែកការផ្ដោតចំណ័យគឺមានតិចតួសម្រាប់បពួកវាដោយសារពេលខ្លះគឺពូវាអាចនឹងរកចំណ័យបានដោយខ្លួនវា បាទអញ្ចឹងខ្ញុំបានសង្ខេបអំពីការព្រៀបធៀបរវាងពពកខ្មុំ២ប្រភេទដែលយើងអាចយកមកចិញ្ចឹមហើយបង្កបអាជីវកម្មនិងយកទឹកលក់បានមាន២ប្រភេទទាំងឯងអញ្ចឹងបងប្អូនអាចធ្វើការពិចារណាមួយធននិងជំងឺមួយទៀតមិនស្អ្វីធននិងជំងឺហើយមួយគឺបានទឹកច្រើនមួយទៀតទឹកបានតិចប៉ុន្តែការចំណាយក៏តិចដែរបាទមួយទឹកច្រើនប៉ុន្តែក៏ការចំណាយនឹងក៏ច្រើនដែរអញ្ចឹងអ្នកនរគ្នាយកទៅ atvka គិតវិចារណាអាចនឹងចាប់យកពូជណាមួយយេទៅចិញ្ចឹមនៅខ្លួនឯងអញ្ចឹងយើងអាចចិញ្ចឹមពូជនៅក្នុងស្រុកក៏បានដោយមិនបាច់ចំណាយលុយគ្រាន់តែយកដឹងអំពីចំណេះដឹងបន្តិចបន្តួចនៃការចាប់ក្នុងថៃរេសាពូជពួកប្រូតហ្នឹងអ្នកទាំងគ្នាក៏អាចបង្កប់របរអាជីវកម្មចិញ្ចឹមពូជបានដែរចំណាយឯបពូមិនដែរយកមកពីអឺរ៉ុបគឺចាំបាច់ត្រូវតែចំណាយទុនក្រាស់ក្រែលគួសសមដែរ បាទអញ្ចឹងតៃអំផុនចាប់ដ้ามពីដំងក៏យាយហើយក៏មានពីទៅ300ដុល្លារដែរដែលឯងចាប់ដ้ามនៅមួយតູ້ដំងនៃការប្រកបរបរអាជីវកម្មចិញ្ចឹមឃុំបាទអញ្ចឹងខ្ញុំធ្វើការព្រៀបធៀបបានមកដល់ពេលចប់ហើយហើយសង្ឃឹមអ្នកនរគ្នានឹងបានទទួលព័ត៌មានអំពីវីដេអូនេះហើយសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយបាទកុំភ្លេច Subscribe សម្រាប់អ្នកថ្មីហើយបើសិនជាមានសំណួរមានចម្ងល់ឬក៏មានកន្លែងខ្វះខាតបងប្អូនអាច Comment នៅខាងក្រោមវីដេអូបាន អ្នកត້ອງតំណឹងបច្ចេកទេសចិញ្ចឹមឃុំអញ្ចឹងបងប្អូនអាចខមមិននៅខាងក្រោមបាទសាក់សួរបានហើយខ្ញុំមានទូសັບនៅក្នុង description ដើម្បីពិគ្រោះយោបល់មុននឹងចាប់ដានអាជីវកម្មចិញ្ចឹមឃុំឬក៏ចាប់ដានអាជីវកម្មលក់ទៅឃុំឬក៏ទិញទៅឃុំបានអញ្ចឹងមាន3ប្រភេទអ្នកមើលវីដេអូនឹងគឺទី1គឺអ្នកចិញ្ចឹមអ្នកណាដែលចង់ចិញ្ចឹមអាចតេតងមកពួកយើងបានទី2សម្រាប់អ្នកយកទៅលក់ក៏តេតងមកពួកយើងដែរដើម្បីពិគ្រោះយោបល់ថាតើយើងត្រូវមានយុទ្ធសាស្ត្របែបណាដើម្បីលក់ទៅឃុំបាន អរទី3ចុងក្រោយគឺអ្នកប្រើប្រាស់អញ្ចឹងអ្នកចុងក្រោយគឺអ្នកប្រើប្រាស់កុំបងប្អូនអាចទេមកតាកតងសួរថាតើតើខ្មុំនឹងវាយ៉ាងម៉េចយ៉ាងម៉េចបានដែរអូខេបាទនេះគឺជាមេរៀនដែលសម្រាប់អ្នកនរគ្នាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្ទាប់ពីមេរៀននេះទៀតអញ្ចឹងជូនពរសុខភាពល្អបាទជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ